ចឹងថ្ងៃនេះបន្ទាប់ពីខ្ញុំប្រកាសអាត្មាភាពបាននិមន្តមកពីទឹកដីនៃសហរដ្ឋអាមេរិកមកវិញក៏បាននាំយកនៅថ្នាំពេទ្យដែលជាសទ្ធាជ្រះថ្លារបស់ញាតិញោមពុទ្ធបរិស័ទនៅសហរដ្ឋអាមេរិកបានប្រគេនថ្នាំពេទ្យទាំងឡាយទាំងពួងនេះតាមរយៈអាត្មាភាពយកមកតម្កល់ទុកប្រើប្រាស់សម្រាប់ព្យាបាលជំងឺជូនដល់ប្រជាពលរដ្ឋជូនដល់ប្រគេនដល់ព្រះសង្ឃសិស្សនិស្សិតដែលគង់ស្នាក់អាស្រ័យសិក្សារៀនសូត្រក្នុងទីវត្តព្រះអិនសាមគ្គីធម៌ក៏ដូចជាប្រជាពលរដ្ឋនៅតំបន់ជុំវិញវត្តព្រះអិនសាមគ្គីធម៌ក៏ដូចជាសម្រាប់ព្យាបាលជំងឺទូទៅទាំងអស់ដោយមិនមានការបង់ថ្លៃចឹងថានៅក្នុងឱកាសថ្ងៃនេះផងដែរខ្ញុំប្រកាសអាត្មាភាពជាដំបូងនេះក៏សូមសម្ដែងថ្លែងអំណរគុណជូនបុណ្យចំពោះលោកបណ្ឌិតផលីសិក្សាប្រធានក្រុងខ្មែរឡូវែលនៃរដ្ឋមាសាជូសេតនៃសហរដ្ឋអាមេរិកដែលបាននិមន្តអាត្មាភាពដែលជាព្រះស្ថាបនិកនៃព្រះសាកលវិទ្យាធិការនៃសាកលវិទ្យាល័យសម្ដេចព្រះមហាសង្ឃរាជឧគ្រីស្ទដល់គណៈប្រតិភូនិមន្តទៅចូលរួមនៅសន្និសីទនៅឯទីក្រុងឡូវែលដែលរៀបចំឡើងដោយ Cambodia Town Lowell ហើយក៏ខ្ញុំប្រកាសណាក៏សូមថ្លែងនៅអំណរអរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតប្រគេនដល់ព្រះអង្គគ្រូប្រាក់ផលីបច្ចាអធិការវត្តខ្មែរសាមគ្គីរដ្ឋមែនព្រមទាំងលោកប្រធានលោកអនុប្រធានសមាជិកសមាជិកាគណៈកម្មការវត្តក៏ដូចជាញាតិញោមពុទ្ធបរិស័ទចំណុចជើងវត្តវត្តខ្មែរសាមគ្គីរដ្ឋមែនទាំងមូលហើយក៏សូមថ្លែងអំណរអរគុណចំពោះព្រះអង្គគ្រូវត្តថាសក្យមុនីព្រះអធិបតីវត្តព្រះពុទ្ធរាំងសីនៅញូជេស៊ីក៏ដូចជាវត្តពុទ្ធរាំងសីនៅហ្វីឡាហើយក៏សូមថ្លែងអំណរអរគុណចំពោះព្រះគ្រូរដ្ឋមនីបច្ចាធិការវត្តព្រះពុទ្ធរាំងសីនៅញូជេស៊ីនិងនៅហ្វីឡាក៏ដូចជាលោកប្រធានលោកអនុប្រធានលោកគណៈកម្មការក៏ដូចជាញាតិញោមពុទ្ធបរិស័ទចំណុចជើងវត្តទាំងអស់ក៏ដូចជាសូមថ្លែងអំណរអរគុណចំពោះផងគ្រូសុនរិទ្ធីបច្ចាអធិការវត្តសាមគ្គីធម្មការាមប្រុកលីនទីក្រុងញូវយ៉កក៏ដូចជាលោកអគ្គនាយករងប្រធានគណៈកម្មការញាតិញោមពុទ្ធបរិស័ទចំណុចជើងវត្តទាំងអស់ដែលក៏ដូចជាសូមថ្លែងនៅអំណរអរគុណចំពោះញោមផាន់សំណាងនិងលោកស្រីសុំស៊ីហួងនៅរដ្ឋអាកានសាសតែបងគ្រូដូចញាតិញោមទាំងអស់ដែលលោកមានមហាប្រសាទទេសទ្ធាជ្រះថ្លាបានប្រគេននៅឆ្នាំពេទ្យតាមរយៈសមាភិបយកមកតម្កល់ទុកប្រើប្រាស់ជាប្រយោជន៍សម្រាប់ព្យាបាលជំងឺដល់ប្រជាពលរដ្ឋដល់ប្រសង់សន្និសីទទាំងអស់ដល់មិនមានការបង់ប្រាក់ហើយក៏មិនតែប៉ុណ្ណោះក៏បានឧបត្ថម្ភនៅថវិកាដើម្បីជួយទ្រទ្រង់ដល់ផលសុខភាពសម្ដេចព្រះមហាសង្ឃរាជឧគ្រីស្ទប្រកាសណាព្រះមហាក្សត្រសីហមុនីដែលស្ថិតនៅក្នុងបរិវេណវត្តព្រះអិនសាមគ្គីធម៌ស្ថិតនៅភូមិក្រពេងក្រពើគុំក្រមកៈស្រុកអង្គស្រួលខេត្តកណ្ដាលហើយក៏ដូចជាពុទ្ធបរិស័ទទាំងអស់នៃវត្តខ្មែរឡូវែលនៃទីក្រុងឡូវែលរដ្ឋមាសាជូសេតនៃសហរដ្ឋអាមេរិកហើយជារួមក៏សូមថ្លែងអំណរគុណចំពោះញាតិញោមទាំងអស់ដែលលោកមានមហាប្រសាទទៅសទ្ធាជ្រះថ្លាទាំងបានដែលបានប្រគេននៅថ្នាំពេទ្យទុកសម្រាប់ប្រើប្រាស់នៅផលសុខភាពក្នុងវត្តព្រះអិនសាមគ្គីធម៌នេះឥឡូវនេះអាត្មាភាពបាននាំយកនៅថ្នាំពេទ្យទាំងឡាយទាំងពួងនេះយកមកដល់ផលសុខភាពសម្រាប់ព្យាបាលជំងឺជូនដល់ប្រជាពលរដ្ឋរបស់យើងដែលមានជីវភាពខ្វះខាត
ជូនដល់ប្រគេនដល់ប្រសង់សន្និសិទរបស់យើងបានមកដល់ផុសសុខភាពហើយការប្រគេននៅឆ្នាំពេទ្យនេះគឺជាមហាបុណ្យកុសលដ៏ធំធេងសម្រាប់ញាតិញោមពុទ្ធបរិស័ទជាម្ចាស់ទាននឹងផងហើយសម្រាប់ដល់ប្រជាពលរដ្ឋដែលមានជីវភាពខ្វះខាតសម្រាប់ឲ្យគាត់មកព្យាបាលជំងឺនឹងផងពីព្រោះថាឆ្នាំពេទ្យនេះគឺជាគិលានភេសជ្ជៈបច្ច័យអញ្ចឹងកាលណាបើសិនឲ្យយើងទាំងអស់គ្នាបានរួមគ្នាជួយឧបត្ថម្ភបូជានៅវិស័យសុខាភិបាលនេះហើយគឺអង្គសម្ដេចព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូជាអម្ចាស់នៃយើងព្រះអង្គត្រាស់សម្ដែងថាបានអានិសង្សច្រើនបានបង្គកុសលច្រើនសម្រាប់យើងជាអ្នកម្ចាស់ទាននឹងផងហើយអាត្មាភាពសូមខ្ញុំប្រកាសអាត្មាភាពសូមប្រកាសនឹងជំរាបដែរថាប៉ុស្តិ៍សុខភាពដែលសម្ដេចព្រះមហាសង្ឃរាជបុគ្រីប្រកាសនៅព្រះមហាក្សត្រសីហមុនីគឺស្ថិតនៅក្នុងទីតាំងវត្តព្រះអិនសាមគ្គីធម៌គុំប្រពៀនកពើឃុំក្រៅកសអនស្រុកខេត្តកណ្ដាលនេះគឺជាកន្លែងព្យាបាលបឋមសម្រាប់ប្រជាពលរដ្ឋទូទៅដែលមិនមានបងថ្លៃទេអត់មានបងថ្លៃទេហើយយើងក៏បានជួយការបើកបង្កើនមន្ទីរពេទ្យសុខភាពមន្ទីរពេទ្យនៅវត្តព្រះអិនសាមគ្គីធម៌នេះគឺតាំងពីឆ្នាំ2018មកម្ល៉េះអញ្ចឹងយើងបានជួយសម្រួលដល់ប្រជាពលរដ្ឋឲ្យយើងបានច្រើនហើយញាតិញោមដែលមានជីវភាពខ្វះខាតដែលមិនអាចមានលទ្ធភាពទៅដឹកទៅមន្ទីរពេទ្យធំនោះក៏យើងមានឡានពេទ្យសម្រាប់ជូនគាត់ទៅមន្ទីរពេទ្យធំហើយសម្រាប់ដឹកអ្នកជំងឺហ្នឹងគ្រប់រាជធានីខេត្តទូទាំងរាជធានីកម្ពុជាផងដែរហើយទាំងអស់នេះគឺយើងធ្វើដើម្បីមនុស្សធម៌យើងធ្វើដើម្បីកិច្ចការងារសង្គមជួយដល់ប្រជាពលរដ្ឋរបស់យើងដែលមានជីវភាពខ្វះខាតអញ្ចឹងទេស្ថិតនៅក្នុងឱកាសថ្ងៃនេះផងដែរដែលអាត្មាភាពដែលខ្ញុំប្រកាសអាត្មាភាពទៅនឹងនិមន្តមកពីសហរដ្ឋអាមេរិកហើយបានបំណត់យុទ្ធឆ្នាំពេទ្យបានបំណត់យុទ្ធឆ្នាំពេទ្យមកហ្នឹងក៏សូមសម្ដែងថ្លែងអំណរអរគុណក្នុងនាមលោកគ្រូអ្នកគ្រូពេទ្យក្នុងនាមថ្នាក់ដឹកនាំក្នុងនាមខ្ញុំកណ្ណាអាត្មាភាពជាព្រះប្រធានប៉ុស្តិ៍សុខភាពព្រះប្រធានពេទ្យទីវត្តព្រះអិនសាមគ្គីធម៌ក្នុងនាមលោកគ្រូអ្នកគ្រូពេទ្យក្នុងនាមប្រជាពលរដ្ឋទាំងអស់សន្និសិទប្រសង់គ្រប់អង្គទាំងអស់សូមសម្ដែងថ្លែងអំណរអរគុណចំពោះព្រះអង្គគ្រូគ្រប់ព្រះអង្គចំពោះញាតិលោកប្រធានលោកអនុប្រធានលោកគណៈនាយកគណៈកម្មការវត្តដូចជាញាតិញោមពុទ្ធបរិស័ទញាតិញោមពុទ្ធបរិស័ទសពប្រជាជនទាំងអស់ដែលនៅទឹកដីសហរដ្ឋអាមេរិកដែលបានចូលរួមបរិច្ចាគទាំងបានមកនេះក៏សូមសម្ដែងថ្លែងអំណរអរគុណហើយក៏សូមបួងសួងដោយគុណបុណ្យប្រតនត្រ័យគុណទេវតាពុទ្ធសបារមីវត្ថុស័ក្តិសិទ្ធិស្ដេចប្ររកព្រះអង្គទាំងអស់សូមជួយប្រទ្រង់ប្រព្រំប្រសិទ្ធពរជ័យសិរីមង្គលព្រមសុខមប្រសើរប្រគេនដល់ព្រះអង្គគ្រូចាតិកាគ្រប់ព្រះអង្គជូនដល់លោកប្រធានលោកអនុប្រធានលោកអគ្គនាយកគណៈកម្មការញោមញាតសាធុសពរមហាពុទ្ធបរិស័ទទាំងអស់ដែលលោកមានសទ្ធាចិត្តច្រត់តាទាំងបាល់ម៉ានដែលបានជួយឧបត្ថម្ភនៅតាមពេទ្យទាំងបាល់ម៉ាននេះហើយមានញោមខាន់សំណាននិងញោមស្រីសុំស៊ីហួងព្រមទាំងញាតិញោមពុទ្ធបរិស័ទនៅរដ្ឋអាកាន់សាសទាំងអស់ដែលបានប្រគេននៅចតុបច្ច័យប្រគេននៅថ្នាំពេទ្យសម្រាប់ទាំងឡាយទាំងពួងនេះក៏សូមបង្គកសោយជួយទ្រទ្រង់សូមឲ្យព្រះអង្គគ្រូបច្ចេកការគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់សូមឲ្យសំប្រកបដោយនូវសេចក្តីសុខសេចក្តីចម្រើនប្រជារោគជាទីជំនឿទាំងកាត់ទាំងឡាយទាំងពួងសូមបរិវិធីចេញឆ្ងាយសូមឲ្យមានសុខភាពល្អកាយពមមួនចិត្តមានវិខេយុយមយូពុទ្ធពរយុវណ្ណៈសុខៈ18អខានឡើយសូមអរគុណសូមអរគុណ